បាទជាបឋមខ្ញុំបាទសាយជានក៏សូមអនុញ្ញាតគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលកំពុងតែមានវត្តមានចូលរួមទស្សនាក្នុងការ live ផ្ទាល់សម្រាប់តម្រុយឆ្នោតវៀតណាមរបស់ខ្ញុំបាទសាយជានដែលកំពុងចេញផ្សាយក្នុងព្រឹកថ្ងៃទី25ខែ6ឆ្នាំ2026បាទជាដំបូងខ្ញុំបាទក៏សូមជូនលទ្ធផលនិងលេខដែលខ្ញុំបានដាក់ជូនមកក្របម្សិលមិញម្សិលមិញដែលចំថ្ងៃទី24ខែ6ឆ្នាំ2026ម៉ោង4កន្លះក្របបុករបស់យើងដែលខ្ញុំសម្ដៅទៅលើ BD គឺ63ក្នុងនោះយើងឃើញថាថ្ងៃ24ម្សិលមិញគឺយើងចំលេខរងរហូតទៅដល់2ក្របរីឯអឺខ្ទង់អូសយើងបានខ្ទង់ហក់រហូតទៅដល់3ខ្ទង់អូសម្សិលមិញនៅម៉ោង4កន្លះគឺពុកម៉ែបងប្អូនចំណេញច្រើនមែនទែនថ្មីត្បិតតែយើងអត់បានចំលេខបុក63របស់យើងក៏ប៉ុន្តែផ្ទាំងលេខម្សិលមិញដែលខ្ញុំដាក់ជូនពុកម៉ែបងប្អូនអឺខ្ញុំអានជូនចុះម្សិលមិញខ្ញុំដាក់ថ្ងៃទីខាងលើខ្ញុំដាក់ថ្ងៃទី24ខែ6ឆ្នាំ2026ម៉ោង4កន្លះក្របបុក63រោងលើក្រោមមួយក្របអញ្ចឹងគឺពុកម៉ែបងប្អូនទទួលបានផ្ទាំងនឹងទាំងអស់គ្នាដែលខ្ញុំបានបញ្ជាក់ជូនហើយខ្ញុំក៏បានថាឲ្យបងប្អូនលេងស្មើ4ប៉ុស្តិ៍និងបុកប៉ុស្តិ៍ B ហើយបើលេងខ្ទង់អូសលេង BD អញ្ចឹងខ្ញុំបានបញ្ជាក់ជូនពុកម៉ែបងប្អូនយ៉ាងលម្អិតគឺល្អិតល្អន់មែនទែនហើយឃើញថាលេខបុករបស់យើង63គឺចេញលេខរង62ហើយនិង64គឺចេញលើក្រោមអញ្ចឹង63របស់យើងគឺម្សិលមិញបើសិនតែចេញ63មកក្របក៏អត់ចំណេញដល់លេខរងដែរព្រោះចេញលេខរងរហូតទៅដល់2ក្របម្សិលមិញចេញ61 62ហើយនិង64 61ចេញប៉ុស្តិ៍ A 6អឺ2ចេញប៉ុស្តិ៍ B និង64ចេញប៉ុស្តិ៍ D អញ្ចឹងគឺប៉ុស្តិ៍ C ហ្នឹង14ឃើញថាលេខគឺរត់ទៅណាអត់ឆ្ងាយទេ យើងមើលលេខរត់បកិបកាត់បកិបកាត់ម្សិលមិញលេខខ្ញុំនិយាយប៉ុស្តិ៍ C លេខ14ម្សិលមិញពុកម៉ែបងប្អូនមិនលឺខ្ញុំឡាយថាអឺកាលពីម្សិលមិញខ្ញុំឲ្យ14ហើយយើងចេញលេខរង15អញ្ចឹង2ថ្ងៃចប់ហ្នឹងគឺយើងបានលេខរងទាំងពីរវេនបើគាត់ថាកាលពីថ្ងៃម្សិលមួយថ្ងៃដែលចំថ្ងៃទី23ខ្ញុំយ៉ាងថ្ងៃទី23ខែ6 2025អ2026អញ្ចឹងខ្ញុំដាក់14មកក្របចេញ15ចំលេខរងយើងក៏បានត្រូវច្រើនគ្នាដែរហើយអឺម្សិលមិញម្សិលមិញខ្ញុំដាក់63ចេញ62 64 61 61ប៉ុស្តិ៍ A 62ប៉ុស្តិ៍ B 64ប៉ុស្តិ៍ D រីឯ14ដែលរំលងមួយថ្ងៃគឺចេញចំគឺលេខគឺអត់មានរត់ទៅណាឆ្ងាយទេគឺប្រមូលផ្ដុំគ្នានៅក្នុងនឹងទាំងអស់ម្សិលមិញអឺ14យើងមានអ្នកតាមដែរណាមានអ្នកតាមរត់មកម្សិលមិញមិនត្រឹមតែមានអ្នកអឺចាក់63 62 64គៀបលើក្រោមហើយអឺ61នោះអត់ទេគឺវាថាដាច់ឆ្ងាយពេកបើវាចូលទាំងខ្ទង់អូសយើងនិយាយក្របត្រេងម្សិលមិញអ្នកដែលកាត់លេងកាត់លេង63ក្របបុករបស់យើងហើយ62 64គឺគៀប63នៅលើក្រោមគឺយើងឃើញថាគឺបានចូលច្រើនមែនទែនហើយអានឹងខ្ញុំជម្រាបជូនព័ត៌មានសំខាន់ទៅដល់បងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងគឺចំថ្ងៃទី25ខែ6 2026គឺម៉ោង4កន្លះលេខរបស់យើងនឹងចូលចំល្អស្អាតមកក្របល្អស្អាតបំផុតគេណាឲ្យចំរោគថ្ងៃហ្នឹងយកចំតែត្រង់តែបានពោះចំរោង2ថ្ងៃហើយហើយថ្ងៃហ្នឹងយកត្រង់ភ្លឹងឲ្យចំតែមកក្របអញ្ចឹងខ្ញុំនៅទទួលសមាជិកដដែលពុកម៉ែបងប្អូនដែលចូលយកលេខពិសេសសូមធ្វើទំនាក់ទំនងមកខ្ញុំតាម account Facebook របស់ខ្ញុំមាន2ខ្សែខាងលើហ្នឹងខ្សែឈៀនហើយនិងអក្សរអង់គ្លេសឈៀនខ្សែហ្នឹងហើយលេខទូរស័ព្ទ096 322 1474គឺលេខ Telegram អរគុណច្រើន។